ខ្ញុំនិយាយមែនណាបងប្អូនអ្នកដែលចូលចិត្ត RC ដូចគ្នាខ្ញុំអត់ដឹងថាគាត់ដូចខ្ញុំអត់ទេខ្ញុំលើកទី1ហើយរាល់ដងខ្ញុំលេងអឺ MN82 MN99 ហើយចឹងទៅវាម៉ូទ័រទូចវា smooth ទេយើងច្បើទៅតាមយើងអញ្ចឹងណាហើយអានេះគីឡូវាក៏ស្រាលដែរអានេះធ្ងន់អានេះដែកទាំងអស់ទាំងតួទាំងម៉ូទ័រទាំងកលេទាំងបូមទាំងអីហ្នឹងគឺវាជាប្រភេទម៉ូទ័រ brushless ម៉ូទ័រធំបងប្អូនខ្ញុំខ្ជិលនេះឲ្យមើលតែដឹងថាម៉ូទ័រធំហ្មងដល់ពេលអញ្ចឹងការលេងរបស់វាអត់ smooth ដូចអាម៉ូទ័រទូចទូចនោះទេវារៀងកញ្ឆក់វារៀងកធាក់ហើយកម្លាំងវាក៏ OK វាស្ទុះវាខ្លាំងតែបើនិយាយពីភាព smooth លេងធម្មតាធម្មតាវាអត់ដូចអាទូចទេ តែបើនិយាយពីយើងគិតទៅណាវាមួយយ៉ាងម្នាក់អានេះបើសិនជាលេងឧបសគ្គ off road ឬក៏លេងក្នុងភក់ក្នុងអីឬក៏ខាលឬក៏អីគឺអូយអត់ឈ្នះនេះទេ ទីមួយវាធ្ងន់វាតាន់វាដៃទាំងអស់សបកវាក៏អែមហើយម៉ូទ័រវាក៏ធំខ្សែ3អានោះទៅរួចទៅតែជាប់ងាងហើយចូលទឹកអត់បានទេវត្តព្រោះវាទូចទៀបមែនតើអញ្ចឹងអានេះបើសិនជាយើងអ្នកប្រយុទ្ធលេងអានេះទៅតែបើថាចង់ smooth ចង់លេងបែបជាជា relax relax ម្នាក់ឯងមានអីឈ្នះអាពីរនេះទេអានេះវាលំដាប់អ្នកចេះហើយយើងមិនសូវចេះដល់ពេលលេងវាមិនតែដូចគេអីតែយ៉ាងណាបងប្អូនមើលខ្ញុំអឺសាកលេងព្រោះខ្ញុំអត់ដែលបានរៀនបានលេងពីវាទេឥឡូវនេះសិក្សាលេងពីវាអីមួយយ៉ាងដែរហើយសួរថាទិញហើយស្ដាយអត់ពេលដែលលេងទៅវាមិនសូវ smooth វារៀងកញ្ឆក់កត្រាយអត់ស្ដាយទេដោយសារអានេះវាជាប្រភេទ motor ធំបើយើងប្រៀបធៀបនឹងឡានជាក់ស្ដែងដែលយើងជិះក៏អញ្ចឹងដែរឡានម៉ាស៊ីនធម្មតាវាជិះ smooth ធម្មតាតែបើយើងជិះអាម៉ាស៊ីនធំអាម៉ាស៊ីនអីដែលគេលេងអឺ high performance អីយើងលេងម៉ាស៊ីនលេងអីម៉ូតូក៏ដូចគ្នាដែរគឺវាអត់ smooth ទេគឺវាប្រកាសជាកញ្ចែកកញ្ឆក់កត្រាក់ឬក៏វាអីតាមកម្លាំងកញ្ជ្រោលរបស់វាដែរអញ្ចឹងនេះ MJX Y 12 A12Y yes បទពិសោធន៍ថ្មី។